អត់ចេះទាត់ទេចេះមើលដែរចេះតែមើលអូបងឈួតដែរខ្ញុំព្រាមថ្ងៃបងឈួតដែរខ្ញុំឈួតដែរបដ ாய் ចុះឲ្យពេលសួរថាបដាគេឈួតថាបងឯងទៅឯមកគ្នាប៉ុណ្ណេះមក3ណាបីណា4 4ណាចុះហៀនហៀននិយាយលួយបងឯងចង់បីទឹកដីណាគេណានោះហ្នឹងអត់មានទឹកដីណាឯងទឹកដីបងប្អូនជុំរឿងរោងជាតិទាំងអស់អានេះលឺអភ័យសមហីហេអោនចុះអភ័យសហេអាយអភ័យសឯងចុះអភ័យសឈ្មោះពិតអាកែវហ្នឹងឯងបាទបាទចុះឯងចេះមើលបាល់ហ៎បើនិយាយហ្នឹងឈួតបាត់ចុះតាមណាគេឈួតតាបងឯងអើយចេះមើលបាល់អញស្គាល់ហ៎ខ្ញុំហ្វេនបាល់តតបងចាចេះតតបាល់អត់អត់ទេម៉េចខ្ញុំចេះតែណាកីឡាកីឡាណាបាទអូនេះໃສកីឡាដែរចុះໃສកីឡាតែក៏ជួយមករត់រួយកីឡាខ្ញុំរត់រួយឯងបានតែមើលគេអូនេះអបៃសងមើលមិនមើលកីឡាធម្មតាមើលកីឡាអើគេហៅថាកីឡាស្រីស្អីកីឡាស្រីស្អីកីឡាស្រីស្អីកីឡាប្រុសប្រត់មើលទេកីឡាស្រីស្អីគេហៅអីគេគេហៅកាត់កីឡាអីគេករណីការករណីបាទអាហ្នឹងសុខភាពសុខភាពបាទអញ្ចឹងចុះមកមើលកីឡាឬក៏មើលស្រីស្អីមើលត្រីស្អាតចុះមានន័យថាអត់អត់អត់នេះទេអត់គ្រប់ត្រួតកីឡាបាត់តោះទេចុះហ៎មិននិយាយអត់ក៏មិនក៏មិនគមត្រពេញហឹងពេញហឹងហ្មងបាទចុយអឺអេស្មារពីណាគេមើលពីក្រោយមិនអ្ហាចុះបាយមកណាអីមកមើលបាល់ដែរហ្វេនដែរមែនហ្វេនទេមិនវិស័យកីឡាហ្មងចុយជួយចិត្តវិស័យកីឡាយ៉ាងមិនតតហ៎ហ៎យ៉ាងបើមិនចូលតតមកគេអត់ចេះតតទេចេះមើលដែរចេះតែមើលអូបងឈួតដែរខ្ញុំព្រាមថ្ងៃបងឈួតដែរខ្ញុំឈួតដែរបដ ாய் ចុះឲ្យពេលសួរថាបដាគេឈួតថាបងឯងអូយអីអានេះនៅហ្នឹងមានគ្នាប៉ុណ្ណេះជិះជិះទៅយ៉ាបែកបើគេឡើយអីអឺអីណែអីមានអីមកគ្នាប៉ុណ្ណេះមក3ណាបីណា4 4ណាចុះហៀនហៀននិយាយលួយបងឯងចង់បីទឹកដីណាគេណែណាហ្នឹងអត់មានទឹកដីណាឯងទឹកដីបងប្អូនជុំរឿងរោងជាតិទាំងអស់បងប្អូនឯងទឹកដីញុំបានវាថាទឹកដីវាគេថាទឹកដីហ្នឹងទឹកដីពីដូនតាអឺចាំតែគេកាន់កាប់នៅណាតែគេកាន់កាប់នៅណាតែគេកាន់នៅណាឥឡូវអត់ទេមានណាអានេះគេហៅក្លឹបអីគេស្គាល់ហើយហើយតនំពេញក្រៅនេះស្គាល់ហើយស្គាល់អង់គ្លេសបងខ្មែរគេដាក់អក្សរខ្មែរទៅណានំពេញក្រៅនំពេញក្រៅអានេះមើលគមត្រពីណាគេអន្តរអាឡុតវាអត់តតែធំថ្ងៃណាហើយនឹងតតធំហ្មងហ៎បាទជួយតបតដើមពៀនណាដើមពៀនខំប្រហែល100ខ្ញុំមិនដឹងដែរតែបើយើងមិនដែរតតខ្ញុំមិនដាក់តទេចានកែគមត្រគេបើជួលហួតឥឡូវសង្ឃឹមប្រហែល100ចំនួនអ្នកតត
50 បើថាចង់ដឹងពីថាឆ្នះឬមិនឆ្នះតើទៅសួរអ្នកតតហ្មងបាទមិនដឹងចាំទៅសួរវាមួយញ៉ាំបងអស់គ្នាសួរវាខ្លួនឯងបាទដល់ហើយតិចទៀតចាំទៅមើលអាពីអឺពីឡុតបាទពីឡុត